ចាតទស្សនវិជ្ជាជាទីមេត្រីចាប់ពីថ្ងៃអាទិត្យកន្លងទៅនេះប្រទេសអូស្ត្រាលីនិងនូវែលសេឡង់បានចាប់ផ្ដើមអនុវត្តនូវគោលការណ៍ធ្វើដំណើរដោយមិនចាំបាច់ធ្វើចតាលេសាហើយគោលការណ៍នេះត្រូវបានមេដឹកនាំនៃប្រទេសទាំងពីរចាត់ទុកថាគឺជាគោលការណ៍ឈ្នះឈ្នះរវាងប្រទេសទាំងពីរ នាយករដ្ឋមន្ត្រីអូស្ត្រាលីលោក Scott Morrison នៅថ្ងៃច័ន្ទសប្តាហ៍នេះបានស្វាគមន៍ចំពោះការចាប់ផ្តើមអនុវត្តនៅគោលការណ៍ធ្វើដំណើរដោយសេរីគឺពុំចាំបាច់ត្រូវធ្វើចតាលេខសារវាងប្រទេសលោកនិងប្រទេសនូវែលសេឡង់និងបាននិយាយសរសើរថាវាគឺជាការទទួលបានភាពឈ្នះឈ្នះសម្រាប់ប្រទេសជិតខាងទាំងពីរនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មានចិនស៊ីនហួរនៅថ្ងៃច័ន្ទទី 9 ខែមេសាឆ្នាំ 2021 ក្នុងសេចក្តីថ
ជាពិសេសសម្រាប់វិស័យធ្វើដំណើរនិងទេសចរណ៍ក៏បញ្ជាក់ថាចាប់ពីថ្ងៃអាទិត្យតទៅប្រជាជនអូស្ត្រាលីអាចធ្វើដំណើរទៅមកនូវវេសឡង់ដោយមិនចាំបាច់តម្រូវឲ្យធ្វើចត្តាលេសាក់ឡើយហើយខាងនូវវេសឡង់ក៏ដូចគ្នាវាក៏ជាលើកដំបូងផងដែរដែលប្រជាជនអូស្ត្រាលីទទួលបានឱកាសធ្វើដំណើរទៅក្រៅប្រទេសដោយពុំមានការរឹតបន្តឹងពីអូស្ត្រាលីបានបិទព្រំប្រទល់របស់ខ្លួនតាំងតែពីខែមីនាឆ្នាំ2020ដើម្បីទប់ស្កា